អានេះជីងជីងប៉ោងអានេះខ្ញុំស្រីហើយអស់ហើយជីងនេះឥឡូវខ្ញុំដាក់អា2ហ្នឹងចូលនេះ2នេះណងហើយអើចឹងមើលឃើញអត់មើលឃើញខ្ញុំអស់ចិត្តទៅទៀតអាអានេះជីងប៉ុន្មានគីឡូជីង20គីឡូណាបើខំវាអត់ទេហ្នឹងអាហ្នឹងមកខំមកមកគិតហ្នឹងមកមកនេះហ្នឹងមកខំខំអើឥឡូវបើជីងប៉ុងវាមកខំឥឡូវខ្ញុំទៅជីងមាសសិនចាំតិចអាហ្នឹងលើ100ហ៎អានលឿនថតហើយវីដេអូ